Fighterin yeah Fighterin ជាងមានជំនាញការ combo ពីអស់ដូចគេមកណាជំនាញទីតាដូចអីចឹងទៅបាទគាត់ប៉ុន្តែគេទេបាទសម្រាប់គាត់ប៉ុន្តែយើងយកខ្លោតក៏អាចថាកាប់បាញ់ជាមួយនឹង Fighterin បានដូចគេមកណាបាទនៅពេលដែល land game ដើម្បីគាត់បាញ់បានស្អាតដូចគេបាទអញ្ចឹងយ៉ាងណាមិញស្វាគមន៍មកកានការប្រកួត game ទី2ដែលជា game ប៉ាត់ប្រផាយប៉ាត់ផាយដូចគេមកណាបាទជាមួយនឹងការដណ្ដើមយកជាមួយនឹងមួយកៅអីទៅកាន់ជាមួយនឹង pool E នៅក្នុងការប្រកួតរបស់យើងបាទយ៉ាងណាមិញអីយ៉ា detective យកជាមួយនឹង emblem ថ្មីតែភ្លាមជាមួយនឹងការដេញវាយលើ JP តែ flick ដាក់មេ pro យកតែម្ដងពី OP កន្លែងនេះជាមួយនឹងការចងជើងជាប់ឲ្យមកជាមួយនឹងការដេញវាយយកតែម្ដងជាមួយនឹង OP អស់ជាមួយនឹង flick មួយផងដែរ JP ចង់ make play ចង់ដេញ make play ចូលមកហើយជាមួយនឹងការចូលមក invade ទៅផាំង mang fry ជាមួយ first slot បាត់បង់ជីវិតបែរលើ OP ដើម្បី secure ថាមិនអោយបាត់បង់ជាមួយនឹង red burst របស់ detective ការពិតបើសិនជាគាត់អត់ចង់បាត់បង់មិញគាត់គួរតែរត់ទៅខាង experience lane បាទតែយ៉ាងណាមិញជាមួយនឹង detective គេដេញវាយយកតែម្ដងវ៉ាឌូជាមួយនឹងការឆ្កើតដេញកមកដូចគ្នាផងដែរជាមួយនឹងការវាយ3ទៅ2ដាច់ជាមួយនឹង detective មួយទៀតផងដែរ echo 100ពិន្ទុពេញយកតែម្ដង echo គឺល្អមែនតែនបាទជាមួយនឹង team liquid ph ដេញវាយយកតែម្ដងជាមួយនឹងការមក invade ជាមួយនឹង jungle មួយទៀតផងដែរ kai tc kal tc បាទសុំទោសជាមួយនឹងការដេញវាយ mang phoch level 4បាទហើយតាំងតាមនាទី24វិនាទីទេមិញបាទគណៈពេលបច្ចុប្បន្នគឺមានការគេសង្កត់ទៅលើ team cfu gaming ខ្លាំងមែនតែនជាមួយនឹង game នេះយុទ្ធសាស្ត្រនៅក្នុងការវាយរបស់ខាងក្រុម team liquid ph ក្នុងការក្នុង early game ក៏ដូចជាដាក់ speed ក្នុងការអ aggressive early game វាល្អខ្លាំងយកតែមែនតែម្ដងសម្រាប់ team liquid va អញ្ចឹងបន្ទាប់ពីបានធ្វើការសម្រាប់រយៈពេលមួយសប្ដាហ៍គឺគាត់ set up ជាមួយនឹង play style ថ្មីដើម្បីការមកវាយជាមួយនឹង CU gaming តែម្ដងមកជាមួយនឹង team liquid va ណាបាទចំមើល hero edit pasha akai យ៉ាឈ្នះ lane valen alot ហើយ fretrin សំខាន់គេនេះsanji បន្ទាប់ពី level 4នឹងអាណយទៅកាន់ស៊ីងទៀតហើយបាទអញ្ចឹងស៊ីងហ្គេនេះគឺត្រូវប្រយ័ត្នបន្តិចដូចគ្នាដែរបាទតែខ្ញុំសោកស្ដាយតែមិនបាញ់មិញដែរអូពីគាត់សម្រាប់ចិត្តអញ្ចឹងខ្ញុំគិតថាខុសសម្រាប់គាត់ដោយសារថាបើសិនជាទីមួយខ្លាចគេមកយក Red Burst គាត់គួរតែរត់ទៅលើ Experience Lane ឬមួយក៏រត់មក Mid Lane ហ្នឹងណាគាត់គួររត់ទៅ Red Burst នៅពេលដែលគាត់រត់ទៅ Red Burst មិនបាញ់មិញអញ្ចឹងគាត់គ្រាន់តែឃើញគេក៏ជ្រោលមកគាត់ដឹងហើយថាគាត់ត្រូវបាត់បង់ជាមួយនឹងបាទ Red Burst បើសិនជាគាត់បដោយឲ្យគេចូលមកព្រោះថាពេលហ្នឹងគឺជាមួយនឹង Detective អត់មានជាមួយនឹង Retreat ទេតែ Kyle TC គឺគេមាន Retreat បាទអញ្ចឹងបើសិនជាប្រឡែងឲ្យគេចូលមកគឺបាត់បង់ Red Burst អញ្ចឹងជាមូលហេតុដែរគាត់សឹកចិត្តពាក់លីជីវិតរបស់គាត់យកតាមម្ដងពី OP យ៉ាងណាមិញជាមួយនឹង Kyle TC ដាច់4ដាច់2 level សំទោសទៅលើ Detective ដូចគ្នាបាទចូលមកក្លុកជាមួយនឹងអូរ៉ែងបើមួយទៀតអឺចិត្តស្ដែងយើងកន្លែងទៅមើលជាមួយនឹង team fight ដែល set up នៅពេល total reform មកនៅពេល80 MPT ដូចគ្នាណាអញ្ចឹង damage ចាញ់មកច្រើនមែនណាពេលហ្នឹង make play ឬ make play ពី OP តាំងតា level 3ទេឈរមើលគេយកជាមួយនឹងអូរ៉ែងបើយកតែម្ដងពី CFU gaming ក្លាប់កាប់ផ្ងាយកតែម្ដងពី Echo ដូចបានយើងគឺគេ set up 100ពិន្ទុពេញយកតែម្ដងដើម្បីប៉ះជាមួយនឹង CFU perfect មិនមាន fail មិនមានអីទេពីteam liquid ph បាទល្អមែនតែនខាងលើវាយមួយតឹងស្មើពី Sanford នេះដូចមិនងាយបាក់ឡែនទេបាទ Sanji ក៏មកដល់ផងដែរអាចនឹងភុក skill លើ detective ដែរក៏ណាជាមួយ Benny Shuti ខាងក្រោមជាមួយនឹងការអមពី JP ផងដែរអញ្ចឹងសមាជិករបស់ CU ចង់ធ្វើអីក៏ធ្វើអី team liquid មិនបានដែរបាទ liquid គេនេះគឺ100ពិន្ទុយកតែម្ដងសំខាន់គឺគាត់ដាក់ speed ទៅលើ EP lane ច្រើនដងមែនតែនបាទជាមួយនឹងតាំងពី game ទី1និង game ទី2ដូចគ្នាបាទសំខាន់ perfect play ហ្មងពី team liquid ph បាទយើងរងចាំតែវត្តមាន total reform មកតែម្ដងនៃ Avadu នេះថានិយាយដើមតាមដល់ Massa combo ជាមួយនឹង team ថ្មី Sky Pizer ចូលមកថាគាត់ទាំង OP mang ផ្កមួយឆ្កឹះវាយបាក់បាក់ mang ប្រាវបាក់ថ្មីខ្ចីទៅលើ OP ដាតាទេថាបាទអត់ដឹងជន់បាឡាគឺបាក់ថ្មីតែម្ដងចូលមកទេជាមួយនឹង invade ជាមួយនឹង purple burst មួយទៀតផងដែរពី detective គឺអត់មានការបាន burst ទេពី detective JP knock មួយជាមួយការ retreat បានជាមួយ purple burst យ៉ាងជោគជ័យផងដែរដើរថយដាក់មេ pro យកតែម្ដងធ្វើមិនដឹងបាទយើងគិតទៅមើលជាមួយនឹងសមាជិករបស់ eco ជាមួយនឹង team liquid ph game នេះគឺគាត់ដាក់ speed តែម្ដង total ប្រហែលជាគាត់មិនសូវធ្វើការ focus យកទេ burst បានគាត់ធ្វើការ focus ដើម្បីតែការមិនខាន់តែលើ level របស់ detective ដូចគ្នាអីបាទដាច់ពី level បាទហើយគឺតាមគៀបយកតាមដងពី detective អត់មានបើសោះតាមដងពី detective បាទតែយ៉ាងណាមិញមកជាមួយ OP គេមានការបើកនេះគ្រៀងផងដែរពី Sanford យើងដឹងហើយជាមួយនេះ Sanford ប្រហែលគឺប្រហោងរបស់ Sanford ដូចគ្នាបាទយ៉ាងណាមិញជាមួយនឹងខតធំនេះ free បារាយតែមិនតន់អស់ចិត្តដូចចង់យក purple bird red bird មួយទៀតដែរក៏យ៉ាងណាតែអត់ទេអាយ៉ាគប់ចលួនក៏ចំទៀតពី Benishuti I team ទី1 Sanji មិនមែនពាក់ line នេះណាគាត់ពាក់ជាមួយនឹង plot wing យកតែបាទ plot wing game ទី1ក៏ចឹងដែរ game នេះក៏ចឹងពាក់ plot wing ខ្ញុំគាត់ពាក់ lining កាប់ game នេះគឺគាត់ game item ទី1គឺគាត់ពាក់ជាមួយនឹង plot wing តែម្ដងបាទសម្រាប់គាត់មិនមែន lining ទេគណៈពី plot wing game នេះគឺគាត់អាចធ្វើការមានភារកិច្ចនឹងការឈោបបន្ទោ ultimate យ៉ាងក្តីសុកជាមួយនឹងឈាមសខ្លះរបស់គាត់ដែលចេញមកពី plot wing ដូចគ្នាបើចាំមានឧបសគ្គធំសម្រាប់គាត់ទេបាទជាមួយនឹង Gary នេះខ្ញុំណែ
បាទចុះយ៉ាងណាមិញយើងក៏លេចទៅមើលជាមួយនឹងជាក់ស្ដែងដាច់ 2K Goal ជាងពីធីមពីគ្វីកក្នុងរយៈពេល5នាទីនេះគឺធ្វើឲ្យ CU ក៏មានសម្ពាធខ្លាំងមែនតើប៉ុន្តែអ្វីដែលយើងមើលឃើញជាក់ស្ដែងសម្រាប់ការដាក់សម្ពាធទៅលើ EP Land ម្ដងហើយម្ដងទៀតទៅលើបានជោគជ័យទេ Sing ខាងក្រោមក៏ set play ធម្មតាដែរបាទសម្រាប់ Sing ក្រោមអាយ៉ាយ៉ាងលើឈើមួយធូនមួយចាប់ជាប់ផងដែរតែ Sanford អត់មាននេករាជទេ Sanford បាក់ថ្មីលើ Sanford មួយដែរយ៉ាងណាមិញមិនឲ្យបិទ0 kill ទេពី CFU បាទតែយ៉ាងណាមិញផ្លិចមើលជាមួយ Popover លួចបានមកដែរជេជេបាទ Sanchi មាន Flicker Sanchi ទៅណា Sanchi បាទជាមួយនឹងមេដែលចេញមកពី Vadu គឺច្រើនមែនទែនជាមួយនឹង Gabri អញ្ចឹងអាយបើថា Vadu បើសិនជាគាត់មានជាមួយនឹងឈាមរៀងតាន់មតិហើយគណៈពេលដែលគាត់អាចទៅការរកមេធ្វើការបានខ្លះអាលទៅ3កងរបស់គាត់ជាមួយនឹងឈាម3កងរបស់គាត់គឺអាចទៅការអាយ៉ាចាប់ជាប់ជាមួយ Khal TC មួយទៀតផងដែរ Khal TC កន្លែងនេះសល់ជាមួយខៃខៃចូលក្នុង trade ដើម្បីទៅណែណាបែរខៃ OP តែជាមួយនឹងការខៃនេះគឺខៃរត់ទេពី Khal TC បាទដូចតែមានការ copy ABC ខៃបានមុនអញ្ចឹងធ្វើឲ្យ Khal TC អត់មានជាមួយនឹង block ក៏ដូចជាជាមួយ position ក្នុងការឈោដើម្បីតែការខៃជាមួយសមាជិករបស់ CU មកវាយវិញបាទចាប់ដើមខាំមកជួយគ្នាមកវិញបាន PK លុយគ្នាមិនដែរចឹងវត្តមានធោះធោះនឹងមានរឿងនិយាយគ្នា CU Gaming នៅតែមានភារកិច្ចក្នុងការបបាក់ជាមួយនឹងសមាជិករបស់ខាងក្រុម Team Liquid PK អាយ៉ាឈើមួយកោះមួយអីយូយបាទលឿនដែរ PK ទីរាវបាទឲ្យដូចជាទីទេពកញ្ញាអាយ៉ានោះណាគេចេញឲ្យ team មិនមិនបាទអត់ដឹងច្បាស់ក្រាប់ពេលនេះគេមកជាមួយនឹង Sing ខាងលើក្តីសោកនេះគេមិនដែរបែរ QT ចេញបានជាមួយនឹង Golden Star មួយទៀតហើយជាមួយនឹង Sing ខាងក្រោមបាទជា goal របស់គាត់ក៏មិនចាញ់គ្នាមិនដែរចាញ់គ្នាខុសពីជា8ឬ goal បាទបាទបាទយ៉ាងណាមិញធោះធោះមួយនេះ objective ដូចជាឲ្យទៅលើគេទៀតដែរក៏ណាពី detective អាយ៉ាមកហើយជាមួយនឹងការបើកដែរទេពី Vadu កន្លែងនេះបើសិន Vadu OP OP ចុចជាមួយនឹងមកហើយជាមួយនឹងការណោះបោកវាយលើ OP ទៅនឹងជាមួយនឹងការខៃ PC ដើម្បីជួយនេះតែ OP កន្លែងនេះបាក់ថ្មីបាត់ហើយនេះរបស់ Sanford ដេញឡុកលើស៊ីគប់ឆ្លួយក៏មកចាំផងដែរពី Benix T ល្អល្អយ៉ាងនេះញ៉ាំមកជាមួយនឹង Tactic ពុំម៉ាំងតែពួតចេញទេ Vadu ដេញបាយជាមួយនឹងការខៃ5អ្នកយកតែនឹងចាប់ជាប់ពី Vadu បាយឡាយសិតហៀទៅណានេះអសតាសាច់បាទ Vadu បាត់បងនេះមិនដែរឈាម2កាននៃការបុកអត្ថប្រយោជន៍របស់គាត់មិនបីនឹងបាត់បងឈាមមួយនៃ Benix T តែ Benix T គេនេះគឺគាត់យកជាមួយនឹង Flicker ធ្វើឲ្យ Vadu ពិបាកក្នុងការផ្ដាច់យកជាមួយនឹង Kill ទៅលើ Benix T នេះមិនដែរមិនបីតែមកកាន់តិចអាចធ្វើការវាយបានអូពីគឺគេគ្រាន់គេគ្រាន់ឃើញបុកវាយយកតែម្ដងស៊ីគាត់ឈាមកូពីអាល់ទីមេតបោះអាកាយដើម្បីខៃជួយដែរតែ Sanford នៅតែឡុកជាប់តែយ៉ាងណាមិញនៅតែសរសើរទៅដល់ Benix T កូអាល់ទីមេតមកកាប់ហែកកូអាល់ទីមេតចេះមិនបានចុះមកទេណាបាទមិនបានកុបមក T1 Trade វិញអេសំខាន់មិញបាយគាត់កុប Focus តែកន្លែងធូថលទេតែពេលអត់មានអាគេកន្លែងធូថលហើយចំស៊ីកូពីកើទៅម៉ាំងផាច់អាហ្នឹងលាក់គីណាបងមនុស្សខាងលើម៉ាំងអេតែបាទដាច់ទៅលើស៊ីផងដែរតែ OP កន្លែងនេះចាក់មួយចាក់ស៊ីងចាក់ស៊ីងចាក់ស៊ីងបាក់ថ្មីបាទបាទដល់ប្រគៀលតែម្ដងមកជាមួយនឹងគេនេះ JP Gaines ជាមួយនឹងប្រភេទរូមីងទេតែ Fire All បាទហើយបោះជាមួយនឹងការបំបាក់យកបានជាមួយនឹងការលីកទៅលើ Goal របស់ត្រប 4K ជាង Goal and off ជាមួយនឹង Game នេះផងដែរយកបាត់បងជាមួយ Trend Milan Top Lane គឺជាផ្លូវបន្ទុំ Lane យកបាត់បងបន្ថែមទៀតគេមិនដែរហើយអាចទីគេយកខ្ទេចទីខ្ទឹមដំតែម្ដងបច្ចុប្បន្នយើងសតដល់ហើយតែម្ដងមកជាមួយនឹង Game ហ៊ានតែចេញគឺនឹងមានគ្រោះថ្នាក់ស៊ីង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 អើយស៊ីងមកអើយ4អ្នកបើកនេះ5អ្នកអូទៅណាទៅណៃបាយស៊ីងស៊ីងទៅណានេះអសតាសាច់បាទដេញវាយទៅលើ OP មួយទៀតយកតែតឹមតកើតមកងាប់ទៀតផងដែរពី OP បាទបាទកើតងាប់កើតងាប់អើយពិបាកមែនទែនបាទសម្រាប់ CU Gaming ក្នុងការ comeback ទៅលើ team E Liquid PH វិញដូចខ្ញុំដែរតើនេះគឺជាការសងសឹកជាការ reverse speak direct បាទពីសម្ដាចឹករបស់ខាងក្រុម team Liquid PH ដែលយើងបានតការដាក់2 0ទៅលើ team Liquid PH នៅក្នុងក្រុម stack ខណៈពេលដែលលើបច្ចុប្បន្ននៅវគ្គ elimination នេះគឺ team Liquid PH កំពុងតការគ្រប់ដណ្ដប់ដូចជាធ្វើការដាក់សម្ពាធមកកាន់ CU Gaming ខ្លាំងមែនទែនអញ្ចឹងភាគរយឆ្នះរបស់យើងបច្ចុប្បន្ននេះគឺយើងរីវិបាកបន្តិចបាទជាមួយយើងប៉ុន្តែយ៉ាងណាមិញត្រូវចាំសង្គ្រាមមិនតន់ចប់គុំតួរអារ៉ុបសាសសំទាហានគណៈពេលដែលដំរីជុំ4គុំមិញផ្លោះអ្នកខ្លាចចេះស្វល់គុំមានផ្លិចធីមវិគ្វិកហ្វីអេកំពុងតែការសប្បាយចិត្តប៉ុន្តែខ្លាចតើគាត់ file វិញខាងក្រុម CU comeback មកវិញក៏ថាបានដូចគ្នាបានដែរបាទយើងមានធ្វើការរំពឹងនឹងការលេងរបស់ខាងក្រុម CU Gaming នៅក្នុងការ comeback វិញដូចគ្នាដែរជុំនឹង game មួយនេះបាទមកហើយជាការដេញវាយតែម្ដង Lord Free ទៅលើ Echo ដូចបានយើងគឺធីមLiquid PH នេះគឺគេ100បន្ទុក set up យកតែម្ដងមកមនុស្សគឺអត់មានកន្លែងណា fail សោះហ្មងបាទស្ឹងថា perfect យកតែម្ដងសម្រាប់ team Liquid PH បាទអញ្ចឹងយើងចាក់ស្អាងវត្តមាន lot នេះ game មុនគឺគេធ្វើការបញ្ចប់ game ក្នុងរយៈពេល9នាទី38អញ្ចឹងបច្ចុប្បន្នគេបាន lot មួយនេះគេបានសម្រាប់ team Liquid PH ដូចគេមិនដែរតែ lot នេះគឺយើងអាចតែការ defend បានចុះដែរទេហើយគឺយើងអាចតែការ hold ជាមួយ team fire បាន lot ទី2ដែរទេបាទជាមួយ game នេះយើងកាន់តែអូបាន late game កាន់តែច្រើនវាឱកាសរបស់យើងក៏មាននៅតែមានភាគរយនៅក្នុងការ comeback វិញកាន់តែច្រើនគួរសមបាទសម្រាប់យើងនេះគេមិនដែរបាទចេញយ៉ាងណាមិញយើងមានតែការចាស់ស្មាតក៏ផងដែរជាមួយនឹងការបោកវាយលើ JP តាន់ខ្លាំងមែនតើមានការបន្តអត្តមេមួយផងដែរពី Sanji
តែយ៉ាងណាមិញនៅតែអាចដកថយវិញដូចគ្នាផងដែរជាមួយនឹង T2 Trend នៅផ្លូវ Midland ក៏មានការទប់ជាប់ផងដែរពីសមាជិករបស់ CFU បាទលោតតម្ដៅទៅដល់ T1 ទេគណៈពេលនេះមិនមានមកវេយទៅគឺគាត់ប្រកែអូអូជាមួយនឹង Lord ខ្លាំងមែនទេបាទជាមួយនឹង Gary នេះផងដែរក៏ជាបង្ការយកជាមួយនឹង Super Minion មកផ្លូវពីរផ្លូវដើម្បីតែការធ្វើម៉េចរំខានតែការជាមួយនឹង Trend ឲ្យអស់តែវេយគាត់អាចធ្វើបានសិនដើម្បីឲ្យ Lord ធ្វើការមកក្រោយឲ្យគាត់ព្រមការបុកចូល T3 តែម្ដងមកសម្រាប់សមាជិករបស់ Team Liquid PA ដូចគ្នាបាទចុះគ្នានេះក៏ជាបង្ការយកបានជាមួយនឹង T2 Trend នៅផ្លូវ Midland បានដូចគ្នាផងដែរក្រៅពីយកបាត់របស់ T2 ផ្លូវ Top Lane ក៏មានការទទួលពីវ៉ាឌូដូចគ្នាបាទមកហើយ Lord ក៏មកដល់ជាមួយនឹងនេះរបស់ Sanford តាឆ្វែលមកបន្តរបស់ Sanji ឈឺឡើងតែលើសិញតែទីជាមួយនឹង Lord មួយនេះដូចជាមិនអាចធ្វើបានច្រើនទេចាប់ជាប់ជាមួយនឹង OP ជាមួយនឹងការ Flicker ដើម្បីដកថយវិញដូចគ្នាផងដែរ Lord មានការ Destroy Clear រួចផងដែរកន្លែងនេះជាមួយនឹងការដកថយវិញដូចគ្នាពីសមាជិករបស់ Team Liquid PA បាទជួយងាយតែការ Defend បានជាមួយនឹង Lord នេះអាយ៉ាអាយ៉ាលេងមួយគេលេងមួយគេហោះឆ្វែលមួយផងដែរជាមួយនឹង Vadu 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 ដេញវាយកតាមនោជាមួយនឹង C ក៏មានការខៃដើម្បីជួយគ្នាផងដែរដកថយដាក់ Mage Pro យកតាមនោជាមួយនឹងការរត់ទៅខាងក្រោយ San Sing អើយ Sing Sing ឈឺមតែនជាមួយនឹង Damage របស់ San Chi មកបន្តមកបន្តហូរដូចទឹកយកតាមនោជាមួយនឹង T3 Dragon Flame Midland ម៉ាំងប្រើជាមួយនឹងការ Destroy T3 Dragon Flame Bottom Lane ក៏ចិត្តនឹងបានដូចគ្នាផងដែរបាទយកបានជាមួយនឹង T3 Dragon Flame Midland ហើយអញ្ចឹងរៀបប្រមាណបន្តិចវត្តមានលុះ50វិទៀតគ្នាបានមកសមាជិករបស់ខាងក្រុម Team Liquid PA Lord នេះគឺជា Lord in hand ដូចគ្នាដែរអញ្ចឹងយ៉ាងណាមិញអឺយុទ្ធសាស្ត្រក្នុងការ defend របស់យើងជាមួយនឹងមិញតតាជាមួយនឹង C គាត់អាចការ copy Artemis ដែលចេញមកពី San Chi ហើយ damage របស់C ដែល copy ជាមួយនឹង Artemis របស់ San Chi អាចធ្វើការទៀតទៅលើ Lord បានខ្លះទើបយើងអាចធ្វើការជោគជ័យដូចគ្នាដែរត្រង់តាមមក Lord មិញគឺត្រង់ Lord event head មិញគឺ C រហូតដល់ 5k goal យើង lead យើង 5k goal ជាងហើយបាទអញ្ចឹងបច្ចុប្បន្ន Team Liquid PA ធ្វើការដកមុខជាមួយនឹង goal រហូតដល់ 7k goal ហើយ11 kill ទៅនឹង2ច្រើនខ្លាំងមែនតើត្រឹម11នាទីនេះប៉ុណ្ណាប៉ុន្តែដូចយើងបាននិយាយចឹងបាទសម្រាប់បច្ចុប្បន្នធីមក្រុមកម្មជាវាទីយូហ្គេមីងពោតកាចឹងអើយអាយ៉ាសិញហក់វាយកណ្ដាលមុខយកតាមនឹងការរំសល់តែម្ដាយតែប៉ុណ្ណោះអូយបាទសេតខ្លាំងមែនតើជាមួយនឹងសិញបាទអូយបាទតាសាសិញដែរជាមួយនឹងការមេក្លេមិញមិញណាបងមនុស្សបាទបាទឌូមិញមកអត់ទាន់លើសោះមកគិតទៅនឹងគាត់ flicker មកមុំអាចផ្ដាច់បានសានជីវាជាឱកាសមួយដើម្បីទៅធ្វើការ contest ជួយនឹង lot បានដូចគេមិនដែរបាទជាមួយនឹងយើងនេះគ្នាបាទតែយ៉ាងណាយើងដូចបាននិយាយទីសាដល់សិញដែរតែមិញមិញគាត់ហ៊ានលេងណាបាទដោយសារមកហ៊ានលេងស៊ីចកេះលើសានជីដែរប៊ីសមិញមិញមើលការ shot down លើសានជីមួយអាចនឹងចំណេញដែរសម្រាប់ខាងក្រុមកម្មជាបាទយើងតែមិនជាបញ្ហាជាមួយនឹងការ reset មកវិញដូចគ្នាសម្រាប់ team ទាំងពីរតែបាទដូចបាននិយាយគឺ liquid echo គឺគេល្អខ្លាំងពេកបាទល្អណាស់ល្អណាស់លេងលេងជាមួយសានជីយើងឃើញហើយជាមួយការហោះឆ្វែលទៅឆ្វែលមកបាទ Lord មួយនេះ all in room all in ពីសមាជិករបស់ team ទាំងពីរមកហើយជាមួយការបើកនេះដេញឆាបយកតែម្ដងជាមួយនឹងការ secure ដើម្បីយកជាមួយនឹង Lord មួយនេះផងដែរតែចាប់ជាមួយនឹង OP មួយទៀតផងដែរដេញវាយម៉ាំងប្រាយយកតែម្ដងជាមួយនឹងការ flicker នៅតែបាក់ថ្មីដដែលទៅលើ OP បាទបាត់បង OP មួយបាត់ហើយអញ្ចឹងសានទៅធ្វើការឲ្យ OP respawn មកវិញដូចគ្នាផងដែរជាមួយនឹង game នេះវត្តមាន Lord ធ្វើការ respawn មករយៈពេល5វិនាទីទៀតតែប៉ុណ្ណោះអញ្ចឹងប្រហែលជាទ្រាំ Lord ដល់ទៅ OP អាចធ្វើការ respawn មកវិញទាន់ខណៈពេល OP គាត់ off flicker មិញតែក៏សោះតែមានគ្មានដែរតែនៅក្នុង team fight បើសិនគាត់ off flicker រីមបាក់បន្តិចបាទជាមួយនឹងការគប់ដាក់ attack combo with flicker របស់គាត់ដើម្បីកោជាមួយជើងរបស់ខាងក្រុម team PA មកវាយនេះគ្នាបាទតែអត់ចេញបានត្រឹមតែឆោ recall ទេពី Z Sing ក៏ដូចជា detective បាទបាទចឹងបច្ចុប្បន្ននេះជាមួយនឹងនិយាយថាដូចម៉េចដែលខ្ញុំមើលឃើញច្រើនជាមួយនឹង team fight នៅក្នុង game នេះគឺយើងពឹងទៅការវាយ backline ពីវ៉ាឌូដូចគ្នាបាទអីយ៉ាបាទជាមួយនឹងវ៉ាឌូដើម្បីបញ្ឆោតមួយទៅលើ Caltrixie អត់មានឲ្យចូលក្នុង team fight ទេ4ទៅ5បោកវាយយកតែម្ដងទៅលើ OP អត់មាន flicker ទេបាក់ថ្មីលើ OP ទៀតដដាល់ស៊ីងសល់តែម្ដងតែម្ដងជាមួយនឹង Sanji បដូរជីវិតទៅលើ Z យកតែម្ដងជាមួយនឹងស៊ីងស៊ីងនាំកណ្ដាលមកយកតែម្ដងជាមួយនឹងការ kill លើ Sanford shutdown ជាមួយនឹងការពុះអត់មានតែ lot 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 វាយទេជាមួយនឹង Benny shooting សល់តែម្ដងជាមួយនឹងការគប់ជួយអត់សំទេ Benny វាយទេ mang pra